ចាំមកឲ្យញ៉ាំតែកុំទឿនកុំទឿនមកនេះសិនអុយស្ងៀមសិនមួយជើងឯងមកពីតាណាថប់សានហេបើហេមើលហេងចៃចេះស្ដាប់គ្នាអ្ហាចាំមកឡើងក្រានបើហេអត់សោះហើយណាមកដល់មួកចេញចេញមកមកដល់ស្ដាប់មួកដល់អើបើស្ដាប់ស្ដាប់នោះអាចដែរទៀតទៅគួយហេអានោះហើយមើលបូតខោជួយមកឡើយកេះមិនមានគេទេឃើញក្តាសសើមនោះអត់អូចៅវ៉ាន់ឆប់តើអីទៅយកក្តាសសើមសិនមកយកមកជូតដៃអើយបាយសានចាំញ៉ាំតែយើងសិតតែអីណាហេអត់ចង់ជួមួយតែអេសគូទៀតអេសអែខាងទៀតអេសគូស្អីបាយមើលជួដែរអត់ចង់ជួអានេះនេះហើយមកជិះអស្រ័យដល់ដែរចេះគួរមកជូតច្រមុះសិនច្រមុះឡើងក្រែមជូតច្រមុះសិនឈប់បើជូតច្រមុះច្រមុះឲ្យឡើងក្រែមហូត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 មកឆោអីចាញ៉ាំមិញសិនមកម៉ាក់ហែអើយញ៉ាំមកជ្រុងឆោthôi nãy ăn cưới đấy មួយជូតណែh
tiệt á.